បងប្អូនឃើញកំពូលព្រះវិហារដែលកំពុងតែសញ្ជឹងនៅផ្នែកខាងលើនោះគឺមានក្បូរក្បាច់រចនាសិល្បៈបែបខ្មែរហើយខ្មែរយើងទៅដល់កន្លែងណាក៏យើងមិនចោលស្នាដៃនៅសិល្បៈរបស់ខ្មែរយើងដែររដ្ឋាភិបាលរបស់ប្រទេសនេប៉ាល់គឺគេចែកដីម្នាក់មួយផ្នែកម្នាក់មួយផ្នែកដល់វត្តខ្មែរដល់វត្តជប៉ុនដល់វត្តថៃដល់វត្តភូមាអីហ្នឹងគឺនៅមឡុកក្នុងរបងឧឈានលំភិនីដោយផ្ទាល់តែម្ដងប៉ុន្តែសំខាន់បំផុតបងប្អូនដឹងទេថាក្នុងចំណោមវត្តទាំងអស់គឺវត្តខ្មែរយើងបានទទួលចំណាត់ថ្នាក់លេខ1ពីនាយករដ្ឋមន្ត្រីរបស់ប្រទេសនេប៉ាល់ថាជាវត្តដែលមានស្ថាបត្យកម្មល្អហើយនិងសិល្បៈគឺល្អឯងឥឡូវឲ្យខ្ញុំពឹងអីបើខ្ញុំមកសុំបាយមកពេលហើយលូអត់លុយវត្តអីនេះអត់លុយមែនទេតាតាមបាយអាពេលពីពេលបានអត់លុយអាជីជនហោះវាអស់លុយច្រើនពេកមកអញ្ចឹងនឹកស្រុកកណើតខ្លាំងអត់នឹកតើប៉ះនឹងគ្រាន់ថាបើបាននៅវត្តអញ្ចឹងអត់សូវនឹកទេបងនេះស្រុកកណើតនៅខាងណានៅខាងត្បូងឃុំអូអ្នកត្បូងឃុំទេខាងទុំទៀវទេចាចាអញ្ចឹងມັນស្អាតដូចទៀវអត់ទៀវអូស្អាតខ្លាំងណាស់បងប្អូនអស់គ្នាក្បូរក្បាច់រចនាបែបបត់ខ្មែរកំពូលប្រាសាទអង្គរនៅត្រង់ខាងលើនៃខ្លោងទ្វារខ្ញុំមើលហើយមានអារម្មណ៍ថារំភើបណាបងប្អូនហើយបើចូលទៅដល់ខាងក្នុងទៀតគឺកាន់តែស្អាតមកកម្រិតថែមទៀតហើយបងប្អូនសាកទាយមើលថាតើវត្តនេះមានទីតាំងនៅណាដែរស្អាតណាស់បងប្អូនក្បូរក្បាច់រចនាសំខាន់យើងបានជាប់ចំណាត់ថ្នាក់លេខ1ទៀតទាំងស្ថាបត្យកម្មហើយទាំងសិល្បៈគឺបានចំណាត់ថ្នាក់លេខ1នៅក្នុងតំបន់នេះដោយផ្ទាល់តែម្ដងឥឡូវបងប្អូនមើលឈ្មោះវត្តនេះវត្តខ្មែរលំពិនីបាទលំពិនីនេះគឺជាឧឈានមួយដែលស្ថិតនៅក្នុងប្រទេសនេប៉ាល់គឺជាទឹកដីនៃដើមកំណើតរបស់ព្រះសម្មាសម្ពុទ្ធបើយើងនិយាយឲ្យស្រួលស្ដាប់គឺព្រះសម្មាសម្ពុទ្ធទ្រង់បានប្រសូតនៅក្នុងឧឈានលំពិនីនៅទឹកដីរបស់ប្រទេសនេប៉ាល់អញ្ចឹងហើយនៅក្នុងឧឈានលំពិនីនេះគឺគេមានដីធំណាស់ព័ទ្ធរបងជាឧឈានលំពិនីដោយផ្ទាល់តែម្ដងហើយរដ្ឋាភិបាលរបស់ប្រទេសនេប៉ាល់គឺគេចែកដីម្នាក់មួយផ្នែកម្នាក់មួយផ្នែកដល់វត្តខ្មែរដល់វត្តជប៉ុនដល់វត្តថៃដល់វត្តភូមាអីហ្នឹងគឺនៅមឡុកក្នុងរបងឧឈានលំភិនីដោយផ្ទាល់តែម្ដងប៉ុន្តែសំខាន់បំផុតបងប្អូនដឹងទេថាក្នុងចំណោមវត្តទាំងអស់នៅក្នុងឧឈានលំភិនីនេះគឺវត្តខ្មែរយើងបានទទួលចំណាត់ថ្នាក់លេខ1ពីនាយករដ្ឋមន្ត្រីរបស់ប្រទេសនេប៉ាល់ថាជាវត្តដែលមានស្ថាបត្យកម្មល្អហើយនិងសិល្បៈគឺល្អឯងយើងបានចំណាត់ថ្នាក់លេខ1នៅឆ្នាំ2015បងប្អូនជាក់ស្ដែងពេលដែលបងប្អូនចូលមកដល់បងប្អូននឹងបានឃើញទស្សនវិជ្ជារួមបរិវេណនៅខាងក្នុងវត្តគឺស្រស់ស្អាតទាំងការរៀបចំសួនច្បារដែលផ្ទៃដីនេះគឺមានប្រវែង120ម៉ែត្រ4ជ្រុងទទឹង120បដោយ120ប៉ុន្តែយើងមាននៅផ្នែកខាងមុខនោះ80ម៉ែត្រ4ជ្រុងដែរប៉ុន្តែកំពុងតែកសាងហើយក្នុងចំណោមវត្តទាំង9ដែលស្ថិតនៅតាមពុទ្ធស្ថាននានាទាំងប្រទេសឥណ្ឌានិងប្រទេសនេប៉ាល់ដោយផ្ទាល់គឺកសាងដោយព្រះអង្គពើយមេត្តាហើយមានតែវត្តមួយទេដែលយើងមានព្រះវិហារត្រឹមត្រូវគឺវត្តលំភិនីដោយផ្ទាល់តែម្ដងវត្តខ្មែរនៅលំភិនីនេះគឺជាព្រះវិហារសំខាន់បំផុតបងប្អូនឃើញកំពូលព្រះវិហារដែលកំពុងតែសញ្ជឹងនៅផ្នែកខាងលើនោះគឺមានក្បូរក្បាច់រចនាសិល្បៈបែបខ្មែរហើយជាពិសេសគឺលម្អទៅដោយកណ្ដឹងស្លឹកពោដែលកំពុងតែលាន់ឮសំឡេងក្រឹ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 ងពេលដែលត្រូវជាមួយនឹងវាយោដែលកំពុងតែបក់ផាត់នៅក្នុងទឹកដីរបស់ប្រទេសនេប៉ាល់នៅស្រុកកំណើតរបស់ព្រះពុទ្ធដោយផ្ទាល់នឹងបើយើងនិយាយស្រួលស្ដាប់បងប្អូនហើយជាពិសេសនោះខ្ញុំឃើញនៅផ្នែកខាងលើនោះគឺមានចម្លាក់ផុសដែលនិយាយតាក់ទងទៅនឹងពុទ្ធប្រវត្តិបានន័យថារឿងដំណើរដើមតងនៃព្រះសម្មាសម្ពុទ្ធដូចជាស្ដែងបងប្អូនកំពុងតែឃើញហ្នឹងគឺបានរៀបរាប់តាក់ទងទៅនឹងព្រះអង្គប្រសូតនៅពេលដែលព្រះពោធិសត្វបានចាក់ឧទររបស់ព្រះមាតាគឺព្រះនាងសិរិមហាមាយាហើយនៅពេលហ្នឹងគឺមានព្រះអិនទៅទទួលព្រះអង្គបន្ទាប់ពីព្រះអង្គបានឈាន7ជំហានហើយបានទទួលព្រះអង្គហើយក៏ប្រគល់ឲ្យទៅអ្នកបម្រើរបស់ព្រះនាងសិរិមហាមាយាអញ្ចឹងចម្លាក់មួយមួយគឺស្អាតណាស់បងប្អូននេះគឺជាព្រះវិហារដ៏ធំនៅក្នុងវត្តខ្មែរលំភិនីដោយផ្ទាល់បងប្អូនអរគ្នាពេលដែលចូលមកដល់ប្រទេសនេប៉ាល់ហើយបងប្អូនចង់មកទស្សនានៅទីតាំងឧឈានលំភិនីដែលជាទីតាំងរបស់ព្រះពោធិសត្វបានយោងយកកំណើតនៅក្នុងឧទររបស់ព្រះនាងសិរិមហាមាយាបងប្អូនកុំភ្លេចចូលមកលេងវត្តខ្មែរយើងដែលមានទេសភាពដ៏ស្រស់ស្អាត
លើពីនេះទៅទៀតបងប្អូនមិនបាច់ទៅសម្រាកនៅសន្តាគារឬក៏ផ្ទះសណ្ឋណាទេវត្តខ្មែរយើងគឺមានបន្ទប់បាទបងប្អូនស្អាតស្អាតមានទាំងជាន់ខាងលើមានទាំងជាន់ខាងក្រោមនោះដោយបងប្អូនបានឃើញថាបន្ទប់នេះគឺបងប្អូនអាចសម្រាកបានហើយសម្រាកដល់ឥតគិតថ្លៃទេបងប្អូនប៉ុន្តែបើសិនជាបងប្អូនមានសទ្ធាចង់ចូលរួមបច្ច័យដើម្បីចូលបុណ្យឬក៏សាងវត្តឬក៏បងបងចង់ភៅគាត់ចំអិនម្ហូបអាហារនៅហ្នឹងអាហ្នឹងអាស្រ័យលើបងប្អូនអ្នកគ្នាអញ្ចឹងបងប្អូនឃើញនេះគឺវត្តខ្មែរយើងដែលជាស្នាដៃមួយសិល្បៈរបស់ខ្មែរហើយខ្មែរយើងទៅដល់កន្លែងណាក៏យើងមិនចោលស្នាដៃនៅសិល្បៈរបស់ខ្មែរយើងដែររហូតទទួលបានចំណាត់ថ្នាក់លេខ1នៅឆ្នាំ2015ដែលនាយករដ្ឋមន្ត្រីរបស់ប្រទេសនេប៉ាល់បានឲ្យខ្មែរយើងជាប់ចំណាត់ថ្នាក់លេខ1បងប្អូនឃើញស្ថាបត្យកម្មគឺស្អាតណាស់ទាំងការរៀបចំគឺស្អាតតែម្ដងសូមសរសើរនៅទឹកដៃរបស់ព្រះគ្រូពើយមេត្តាក៏ដូចជាពុទ្ធបរិស័ទដែលបានចូលរួមជាមួយព្រះគ្រូដោយផ្ទាល់តែម្ដងឥឡូវបងប្អូនកុំឲ្យខាតពេលវេលាយូរបងប្អូនបានឃើញទិដ្ឋភាពវត្តសម្រាប់វត្តស្អាតហើយទៅមើលកន្លែងចុងភៅម្ដងចង់ដឹងថាថ្ងៃនេះចុងភៅបានម្ហូបអីយើងមកលេងនេប៉ាល់ម្ដងណាបងប្អូនចុងភៅនៅតាមវត្តពុទ្ធស្ថាននានាដែលជាវត្តខ្មែរយើងមានទាំងចុងភៅឥណ្ឌាដែលគាត់មកជួយធ្វើចុងភៅហើយមានទាំងចុងភៅខ្មែរជាពិសេសនៅវត្តលំភិនីហ្នឹងមានចុងភៅខ្មែរបងប្អូនស្អាតអត់បងប្អូនពេលដែលយើងដើរចូលមកក្នុងសួនមកមានដើមផ្កាចំបៃមានផ្កាកដាស់មានដូងមានស្រល់មានអីគឺស្អាតមែនទែនអូក្អែកបងប្អូននៅនេះសបោក្អែកហើយបើនិយាយពីប្រទេសឥណ្ឌានិងប្រទេសនេប៉ាល់នេះគឺគេស្រឡាញ់សត្វព្រៃបងប្អូនគេទៅឲ្យយើងកាប់សម្លាប់សត្វព្រៃឯងបងប្អូនសំខាន់បំផុតអត់ទុកដីវត្តឲ្យចោលទៅនេទេក្រៅពីសួនក្រៅពីដាំលម្អរុក្ខជាតិផ្ការុក្ខជាតិអីយើងឃើញថាមានជីមានបន្លែមានអីទំនងបងប្អូននេះគឺជីអង្កាមនេះឡើងល្អប៉ុន្តែអាហ្នឹងអ្នកចំណូលថ្មីគេហាមឲ្យក្តិចតែក្តិចពីពីអាហ្នឹងខ្ញុំនិយាយតាមចាស់ចាស់ណាបងប្អូននេះពោតបរាំងបាទកំពុងតែក្តិបកំពុងតែផ្លែហើយតកួនហើយមានជីវ៉ាន់ស៊ុយមានអីច្រើនហើយនោះខាងនោះគុលលក្រីអើយបងចុងភៅជំរាបសួរបងអូខ្មែរមែនតើស្មានតឥណ្ឌាបងតាវិនខ្មែរតើបងហ៎ហើយចុះបងខ្មែរឬឥណ្ឌាខ្ញុំខ្មែរហើយចុះលើកបងនិយាយឥណ្ឌាជូនខ្ញុំមកនិយាយឥណ្ឌាឡូនសាងនៅឥណ្ឌាយូរទៅចេះនិយាយឥណ្ឌាតាមពុទ្ធស្ថានផ្សេងៗមកវត្តខ្មែរយើងស្អាតហើយប៉ុន្តែគាត់ថាអត់ទាន់បានហើយព្រះវិហារអីស្រួលបួលអញ្ចឹងដល់ពេលមកដល់វត្តខ្មែរនៅលំភិនីនេះឃើញព្រះវិហារហើយហើយដល់ពេលហើយក្បូរក្បាច់រចនាស្អាតខ្ញុំមានអារម្មណ៍ថាដូចខ្ញុំនៅខ្មែរអញ្ចឹងណាបាទពេលដែលខ្ញុំមកដល់កន្លែងវត្តខ្មែរលំភិនីហ្នឹងខ្ញុំមានអារម្មណ៍ដូចគ្នាបងបាទដូចគ្នាត្រង់ថាមានអារម្មណ៍ថាដូចនៅខ្មែរហើយមានអារម្មណ៍ស្និទ្ធស្នាលជាមួយខ្មែរមែនទែនបាទបាទហើយអញ្ចឹងហើយបានពុទ្ធបរិស័ទចិត្តឆ្ងាយមកដល់វត្តនេះតែតែមានអារម្មណ៍មានសទ្ធាជ្រះថ្លាមែនទែនហើយគាត់តែងតែមានអារម្មណ៍ថាកក់ក្ដៅដែលថាយើងខ្មែរហើយយើងបានស្នាក់នៅវត្តខ្មែរឃើញសិល្បៈរចនាបថស្ថាបត្យកម្មផ្សេងៗជារបស់វប្បធម៌ខ្មែរទៀតបាទអស្ចារ្យមែនអញ្ចឹងបានថាមកមានអារម្មណ៍កក់ក្ដៅសំខាន់សត្វតែជំរាបសួរចុងភៅនិយាយខ្មែរដែរនេះអើចុះបងខ្មែរហ៎ជំរាបសួរបងចុងភៅអើយអូយកំពុងធ្វើអីបងកំពុងចិត្តផ្លាក់អាចិត្តតយងចេកអូនៅនេប៉ាល់មានតយងចេកដែរបងណាអាចុះមានដាំចេកតើអើអញ្ចឹងចេកយើងដាំទេអូមែនចេកខ្មែរយើងអ្នកដាំណាខ្ញុំស្មានអ្នកនេប៉ាល់គេចេះហូបដយងចេកដែរអ្នកនេប៉ាល់ចេះហូបអីដយងចេកប៉ុន្តែដល់ពេលពួកអ្នកធ្វើការខ្មែរអ្នកមកធ្វើការនៅវត្តហ្នឹងក៏ចេះដែរចេះហូបតែគ្រឿងចេះហូបសម្លកកោសម្លម្ជូរគ្រឿងឯងចេះហូបទាំងអស់អូបានន័យថាស៊ុបតុងចាំស្ងោជ្រក់ស្ងោអីចេះទាំងអស់អូលើកឡើងតែដាក់ប្រហុកវាស្អុយខ្លាំងពេកអានឹងបានវាអត់ចេះនិយាយមួយខ្ញុំធម្មតាទុកកបិតសិនបាទកុំរបៀបនិយាយឲ្យលើកកបិតដាក់ខ្ញុំបាទសុំបាយមួយពេលពីរពេលអីបានទេបងចាបានបានអញ្ចឹងណាហើយបងធ្វើម្ហូបអីគេថ្ងៃនេះថ្ងៃនេះធ្វើតែគ្រឿងហើយនឹងសឡក់ត្រីឆ្អើរជាមួយល្ពៅអូហើយនឹងណនងអូអញ្ចឹងនិយាយថាធ្វើតែគ្រឿងទៀតចាអូខ្ញុំមកតាំងពីខ្មែរចង់កន្លះខែហើយដាច់ប្រហុកដាច់តែគ្រឿងយូរហើយឥឡូវបានតែគ្រឿងញ៉ាំចាចាចាអ្នកនៅនេប៉ាល់ហ្នឹងគេចេះញ៉ាំតែគ្រឿងហីបងពួកនេះចេះតើអញ្ចឹងចាប៉ុន្តែខ្ញុំដឹងថាអ្នកដែលមកពីស្រុកខ្មែរមកតាមរយៈអញ្ចឹងទៅបានម្ហូបខ្មែរទេទោះតែឋានៈវត្តមិនបានម្ហូបខ្មែរបើឋានៈនៅក្រៅនៅតាមហូតែលដឹងតែអត់ហើយខ្ញុំនិយាយមែនណាបងប្អូនខ្ញុំមកឥណ្ឌាមកនេប៉ាល់នេះបើឧបមាថាខ្ញុំនៅទស្សនៈឬក៏ស្ថាគារឲ្យខ្ញុំហូបអាហារឥណ្ឌាអាហារនេប៉ាល់វិញប្រហែលខ្ញុំអស់ជើងលែងរួច
និយាយស្មោះត្រង់បងប្អូនអញ្ចឹងនិយាយថាមិនមែនមហូបគេក្កិចហូបមិនកើតទេអញ្ចឹងនិយាយថាក្លិនវាការីហើយអញ្ចឹងយើងអត់ធ្លាប់ទៅពេលមហូបអាហារពួកគាត់ក្លិនការីក្លិនអីអញ្ចឹងយើងមានអារម្មណ៍ថាហូបតែ2 3ពេលយើងណាយហើយប៉ុន្តែចៃដន្យអីមកនេះបានបងដាវិននាំដើរតាមពុទ្ធស្ថានទៅស្នាក់នៅវត្តខ្មែររហូតតាំងពីវត្តទី1រហូតមកដល់វត្តនៅលុម្ពិនីនេះហើយបានមហូបខ្មែររហូតបងស្រីឈ្មោះអីឈ្មោះឈិតឈុកចិត្តឈុកឈិតឈុកហើយបងមកនៅនេប៉ាល់នេះយូរនៅមកនៅជាង10ឆ្នាំហើយអូមកនៅជាង10ឆ្នាំហើយធ្វើមហូបខ្មែរយើងរហូតចាហើយចេះហូបមហូបឥណ្ឌាមហូបនេប៉ាល់អីហ៎ចេះតាអញ្ចឹងណាអាសាទៅលេងស្រុកអីបងទៅបានម្ដងមុនកូវីដអញ្ចឹងឥឡូវអត់ធានបានទៅទេហើយអត់ទៅលេងស្រុកកណាទេអត់លុយនិយាយចេញឡើងអត់លុយដូចមិនជឿទេចាំតែមិនអត់លុយមែនឥឡូវឲ្យខ្ញុំពឹងអីបើខ្ញុំមកសុំបាយមកពេលហើយលូអត់លុយបាត់ហើយនេះអត់លុយមែនតើតាត្រូវមកបាយមកពេលពីពេលបានអត់លុយអាជីជនហោះវាអស់លុយច្រើនពេកអញ្ចឹងនិយាយគាត់មកសុំបាយមកពេលលូថាអត់លុយអត់ទេចាំនិយាយថាចេះបើទៅនឹងយើងត្រូវការជីយន់ហោះផងអីផងដល់ពេលអញ្ចឹងវាអស់លុយច្រើនហើយបើត្រឹមតែបាយមកពេលពីពេលវាអស់ម៉ាត់អស់តិចតួចហ្នឹងអូហើយដល់ពេលមកអញ្ចឹងនឹកស្រុកកណើតខ្លាំងអត់នឹកតើប៉ះក្រនថាបើបាននៅងាត់អញ្ចឹងអត់សូវនឹកទេបើនៅខាងឯនោះបាននឹកបានមានបងប្អូនខ្មែរយើងពេលខ្លះចាំចូលមកលេងដែរអញ្ចឹងទៅចាដូចពួកគាត់អញ្ចឹងទៅបងនៅស្រុកកណើតនៅខាងណានៅខាងត្បូងឃ្មុំអូអ្នកត្បូងឃ្មុំទេខាងទុំទៀវទេចាចាអញ្ចឹងបានស្អាតដូចទៀវអត់ទៀវអើមិនរត់ទៅណាហើយដល់ពេលបងមករស់នៅនេប៉ាល់អញ្ចឹងដំបងចេះហូបមកហូបសុកគេអត់អត់ចេះមកដំបងតែប្រហែលថ្ងៃស្គមឡើងនៅសល់ស្បែកអញ្ចឹងហើយចុះឥឡូវគិតថាធាត់ហ្នឹងធាត់ហ្នឹងធាត់អូយធ្ងោអត់លុយលោកអើយមើលមាសឡើងចិតចិតដៃហើយធ្ងោមាសហ្នឹង3រៀលកន្លះមាសនេប៉ាល់មាសនេប៉ាល់3រៀលកន្លះអូបងខ្ញុំឆ្ងល់បានត្រួយលពៅនេះពីណាមកតែញ៉ាំស្អាតតាអាអញ្ចឹងអ្នកនៅនេប៉ាល់ជនជាតិនេប៉ាល់នេះគេហូបត្រួយលពៅហូបដូចតែយើងទាំងអស់មានទាំងអស់គ្រាន់តែថាគេហូបតាមរបៀបខាងគេគេមានដាក់អាគ្រឿងតាមរបៀបប្រទេសគេគ្រឿងការីគ្រឿងអីចឹងទៅហ្នឹងហើយតាមប្រទេសគេអូអញ្ចឹងបានន័យថាគេមានបន្លែដូចខ្មែរយើងសពមុខដែរមានទាំងគ្រោកមានទាំងខ្ទឹមមានអីទាំងអស់មានគល់ខ្ទឹមមានជីវ៉ាន់ស៊ុយមានអីទាំងអស់ហ្នឹងគាត់ថាដល់ពេលគេយកទៅធ្វើម្ហូបគេធ្វើម្ហូបបែបគេហ្នឹងហើយប៉ុន្តែគ្រាន់តែគេអត់មានជីអាណាអីដូចយើងទេជីនាងវងហ្នឹងក៏ជីក្ហមជីនាងវងហៅជីក្ហមហ្នឹងក៏អត់មានដែរជីភ្លូក៏អត់មានដែរអូមើលឥឡូវផ្ដាំសេចក្តីនឹករលឹកទៅបងប្អូនខ្មែរមួយមើលដាំជំរាបសួរទៅបងប្អូនខ្មែរទាំងអស់គ្នាបើសិនជាមកនៅដើរលេងនៅនេប៉ាល់កុំភ្លេចចូលវត្តខ្មែរមកស្នាក់នៅវត្តខ្មែរមកបានដូចថាចូលរួមកសាងវត្តខ្មែរឲ្យបានល្អផងហើយណាមួយក៏ឲ្យបាត់នឹកខ្មែរទាំងអស់គ្នាផងសំខាន់បំផុតខ្ញុំសំខាន់ជុំគ្នាបាទសំខាន់បំផុតខ្ញុំចង់និយាយថាពេលដែលមកវត្តខ្មែរបានហូបមកហូបខ្មែរអរគុណបងស្រីណាតិចទៀតចាំមកជួយធ្វើមកហូបឥឡូវមើលដំណាំសិនបងប្អូនដំណាំដាំដុះនៅទីនេះល្អដូចអ្វីដែលបងប្អូនបានឃើញអត់ទុកឲ្យដីទនេទេដូចពេញប៉ោះឲ្យផ្លែទេបងនេះនៅនេប៉ាល់នេះចង់បញ្ជាក់ជូនបងប្អូនថាទឹកដីដើមកំណើតរបស់ព្រះពុទ្ធហើយដល់ពេលអញ្ចឹងយើងមើលទៅថាការដាំដុះអីដូចនៅខាងកម្ពុជាយើងដូចនៅអីដែរណាបងប្អូនដាំបន្លែដាំផ្លែឈើដាំអីបានសំខាន់បំផុតវត្តស្អាតណាបងប្អូនអូកន្លែងនេះគឺមានរូបចម្លាក់ព្រះបដិមានៅផ្នែកខាងលើអញ្ចឹងបានន័យថាគ្រប់ជ្រុងតែម្ដងបងប្អូនស្អាតណាអរគុណបងប្អូននឹងទស្សនាសិរីជននេះគឺជាទស្សនវិជ្ជាជារួមដែលខ្ញុំចង់បង្ហាញឲ្យបងប្អូនបានតាមដានទស្សនានៅវត្តខ្មែរដែលមានឈ្មោះថាវត្តខ្មែរលុម្ពិនីដែលស្ថិតនៅក្នុងឧទ្យានលុម្ពិនីរបស់ប្រទេសនេប៉ាល់ជាទីតាំងដែលព្រះសម្មាសម្ពុទ្ធបានប្រសូតចេញពីឧទររបស់ព្រះមេត្តាដោយផ្ទាល់ហើយវត្តខ្មែរយើងគឺមានរចនាបថស្អាតអញ្ចឹងបងប្អូនកុំភ្លេចណាមកលេងឥណ្ឌាបងប្អូនអាចសម្រាកតាមវត្តខ្មែរយើងគ្រប់ពុទ្ធស្ថានទាំងអស់ហើយពេលដែលមកដល់នេប៉ាល់ក៏យើងមានវត្តនៅនេប៉ាល់ដែរអញ្ចឹងយើងមានវត្តចំនួន9ដែលដឹកនាំកសាងដោយព្រះអង្គពុយមេតាក៏ដូចជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសដើម្បីកសាងបានវត្តបានព្រះវិហារបានសាលាឆាន់ហើយបានទាំងកន្លែងឲ្យបងប្អូនសម្រាប់ស្នាក់នៅថែមទៀតជូនពរបងប្អូនសុខសบายទាំងអស់គ្នាក៏សូមអរគុណដល់អ្នកឧបត្ថម្ភនៅក្នុងការផលិតវីដេអូអរគុណដល់ផលិតផលសាញវិសិនបងប្អូនដែលមានបញ្ហាសុខភាពភ្នែកបញ្ហាកដៅភ្នែកឬក៏ស្វាំងភ្នែកដូចកទុយថ្លែនប្រើប្រាស់ផលិតផលសាញវិសិនរបស់ក្រុមហ៊ុនគូអរគុណដល់ Zoom Film ដែលឯកទេសផ្សាយផ្ទាល់ក្នុងកម្មវិធីអរគុណដល់ Campaign រោងចក្រផលិតថ្នាំពណ៌ឈិនមុខគេអរគុណដល់ Petrophone សូមហើយក៏សូមអរគុណដល់ភេសជ្ជៈពេលកំឡុង Champion ជូនពរបងប្អូនសុខសบายទាំងអស់គ្នាខណៈនេះខ្ញុំបាទភក្ត្រាសូមអរគុណសូមជម្រាបលា